្រឿងហ្នឹងគឺគាត់ថាធ្វើដំណើរមកពីខាងណាអីខាងណាទេបាទក៏បានបុកគ្នានៅត្រង់ចំណុចផ្លូវបំបាយជា4នេះតែម្ដងប្រិមិត្តយើងបាទហើយទីតាំងខ្ញុំសូមបញ្ជាក់បាទគឺនៅតាមម្ដងផ្លូវ261បាក់កែងនិងផ្លូវ156ដែលនៅក្នុងសង្កាត់បាត់ទឹកល្អទី2ខណ្ឌទួលកោករាជធានីភ្នំពេញតែម្ដងបាទហើយជំវិញករណីខាងលើនេះគឺកំឡុងសមត្ថកិច្ចមូលដ្ឋានគឺលោកក៏ចុះមកដល់នៅទីតាំងខាងលើនេះព្រៀមព្រៀមផងដែរបាទហើយអ្នករបួសគឺខាងលោកគ្រូពេទ្យកំពុងតែជួយសង្គ្រោះនៅនោះប្រិមិត្តយើងនោះបាទបាទហើយម៉ូតូគឺម៉ាក់คลิกប្រិមិត្តយើងនេះបាទដែលរងដាក់បុកជាមួយនឹងម៉ូតូម៉ាក់អសង់ត្រីមណាបាទហើយនោះម៉ូតូអសង់ត្រីមគឺនៅលើធុងផ្លូវកណ្ណោះប្រិមិត្តយើងបាទហើយយើងអត់ទាន់ដឹងថាគាត់ទៅធ្វើដំណើរទៅដៅពីណាមកណាទេបាទហើយនេះម៉ូតូគឺរងការខូចខាតហ្នឹងមួយជំហៀងបាទអូបាទគឺវាជាកោបោមណាប្រិមិត្តយើងនេះម៉ូតូរបស់គាត់បាទគឺវាជាកោបោមមកហើយប្រិមិត្តយើងម៉ាក់คลิกបាទដែលបំពាក់អផ្លាកលេខហ្នឹងបាទដែលបំពាក់អផ្លាកលេខគឺភ្នំពេញ 1KQ 08និង85បាទភ្នំពេញ 1KQ 08និង85ហើយយើងអត់ទាន់ដឹងថាអ្នករបួសហ្នឹងគឺគាត់បើកម៉ូតូคลิกឬមួយក៏បើកម៉ូតូអសង់ទេប្រិមិត្តយើងបាទឥឡូវគឺអ្នករបួសគឺបាទខាងគ្រូពេទ្យកំពុងតែជួយសង្គ្រោះផងដែរនោះប្រិមិត្តយើងបាទបាទគ្នារបួសគ្នាលើអត្រង់កានោះប្រិមិត្តយើងបាទបាទរីឯម៉ូតូមួយគ្រឿងទៀតនេះប្រិមិត្តយើងបាទគឺម៉ាក់អសង់ត្រីមបាទយើងអត់ទាន់ដឹងថាអូប្រិមិត្តយើងបាទអត្រង់អសង់ត្រីម015ណាបាទគឺរងការខូចខាតមួយចំហៀងនិងចង្គៀងខាងមុខនេះបាទបែកខ្ទេចអស់ឲ្យប្រិមិត្តយើងនេះបាទអូបាទបាទម៉ូតូទំនងបែកកន្ទះប្រិមិត្តយើងបាទនេះហៀរព្រេងមកអស់លីងហ្នឹងប្រិមិត្តបាទនេះបាទព្រេងម៉ូតូណាបាទអាយ៉ាបំពាក់អផ្លាកលេខហ្នឹងគឺបាទសង់ត្រីម015ហើយដើមបំពាក់អផ្លាកលេខហ្នឹងគឺភ្នំពេញបាទអ1 CD 32និង89បាទភ្នំពេញអ1 CD 32និង89បាទគឺយើងអត់ទាន់ដឹងថាអ្នករបួសគឺគាត់ដាក់បើកម៉ូតូបាទបាទគឺយើងអត់ទាន់ដឹងបើកម៉ូតូបាទសង់ត្រីមឬមួយក៏យ៉ាងម៉េចទេប្រិមិត្តយើងបាទហើយលើគឺអ្នករបួសបាទគឺខាងលោកបាទខាងលោកគ្រូពេទ្យកំពុងតែបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យហើយប្រិមិត្តយើងបាទគឺរថយន្តរបស់បាទមន្ត្រីភាពចិនបាទមន្ទីរពេទ្យបាទខែពេទ្យលោកសង់ពេទ្យលោកសង់ណាបាទប្រិមិត្តយើងបាទឥឡូវគឺអ្នករបួសគឺរថយន្ត6ដឹកទៅបញ្ជូនទៅហើយប្រិមិត្តយើងបាទបាទរីឯម៉ូតូមួយគ្រឿងគឺម៉ាក់คลิกមកគឺនៅបាទចំនៅផ្លូវ8ជា4នេះតែម្ដងបាទរីឯម៉ូតូមួយគ្រឿងនេះគឺហោះឡើងមកដល់នៅបាទមុខនេះគេនេះប្រិមិត្តយើងបាទបាទនេះដូចជាកន្លែងលាងរថយន្តប្រិមត្តយើងនេះប្រិមត្តយើងបាទម៉ូតូមួយគ្រឿងក៏នៅលើណេះបាទរីឯម៉ូតូមួយគ្រឿងទៀតគឺនៅណេះបាទហើយកំឡុងសមត្ថកិច្ចមូលដ្ឋានមកគឺលោកក៏ចុះមកដល់នៅទីតាំងភ្លាមៗផងដែរប្រិមត្តយើងបាទបាទប្រិមត្តយើងបាទចឹងក៏បើកបរិមានការប្រុងប្រយ័ត្នណាបាទពិសេសផ្លូវបំបីជា4នឹងតែម្ដងបាទដោយសារយើងឃើញបាទផ្លូវបំបីជា4នឹងគឺបាទគ្រោះថ្នាក់ញឹកមែនទែនប្រិមត្តយើងបាទបងប្រុសអធិស្ស្រ័យបងធ្វើដំណើរពីណាមកណាវិញណាបងបាទត្រង់បងម៉ូតូខាងคลิกក៏ខាងអសង់ដែរបងខាងអសង់មកណាអូបងមកតាមផ្លូវនេះហ្មងបងត្រង់ឲ្យចុះម៉ូតូគាត់បងម៉ូតូគាត់ម៉ូតូគាត់មិនចេះមកចេះគាត់បើកលឿនក៏យ៉ាងម៉េចបងគាត់បុកខ្ញុំមិនបើកអូបុកបែរឡាភូនេះខ្ញុំបើកទៀតអត់នោះហើយណាអូហើយបងត្រូវលបួលឯណាខ្លះបងម្លាញ់បាទអូបាទប្រិមត្តយើងមកអូ2នាក់បងណាអូហើយឡានប៉ែតមកបងអត់ទៅប៉ែតទេមិញអូបា
ហើយបងបើកមានលឿនដែរទេបងមើលទៅល្មមហើយកង់ទៅ60កង់ទៅ60ហ៎បងណាទៅពេលគាត់មកលឿនវ៉ាវមកហ្មងអូមកបុកបងហ្មងបាទជិះមកប្រាបាទបាទហើយឥឡូវគេຕົកនេះតើបាទឲ្យខាងសមត្ថកិច្ចបាទគេលោកក៏សក់សួរណាបាទប្រិមត្តជនយើងបាទហើយតាមការបញ្ជាក់របស់បងប្រុសដែរបាទដែលជាភាគីខាងសង់ត្រីមប្រិមត្តយើងបាទគឺរងរបួស2នាក់ប្រិមត្តយើងបាទហើយម្នាក់ហ្នឹងបាទនោះគឺកលិតដៃកលិតជើងក្នុងម្នាក់ទៀតបាទគឺដែលយើងទទួលបានព័ត៌មានមិញគឺបាទបាទរងរបួសផេះកដៃណាបាទហើយឥឡូវគឺយើងសក់សួរគាត់មុនហ្នឹងបាទម៉ូតូសង់ត្រីមគាត់គឺធ្វើដំណើរហ្នឹងបាទទៅដៅបាទពីជើងទៅត្បូងប្រិមត្តជើងបាទគឺតាមម្ដោយផ្លូវ261បាទរីឯម៉ូតូខ្លិចហ្នឹងទៅដៅពីកើតមកលិចបាទនៅតាមម្ដោយផ្លូវ156បាទហើយគេលុះមកដល់ត្រង់ចំណុចផ្លូវ84នេះក៏បុកពេញទំហឹងតែម្ដងណាបាទបដាលឲ្យម៉ូតូមើលគ្រឿងមកអសង់ត្រីមហ្នឹងគឺខ្ទាតឡើងទៅខាងលើនោះប្រិមត្តយើងបាទរីឯម៉ូតូខ្លិចគឺនៅចំបាទបាទនៅចំហៀងផ្លូវដែរប្រិមត្តយើងនេះបាទអញ្ចឹងអ្នករបួសដែលគឺជាភិក្ខុខាងម៉ូតូខ្លិចប្រិមត្តយើងបាទត្រូវបានរជនសមួយរបស់មន្ទីរពេទ្យបាទអលុកសងណាបាទបញ្ជូនទៅកម្មវិធីពេទ្យហើយប្រិមត្តយើងបាទអញ្ចឹងបាទប្រសាទញាតិគេលោកបានឃើញក្នុងការឡាយហើយបាទគឺអាចទៅមើលគាត់នៅមន្ទីរពេទ្យបានបាទពីឯម៉ូតូពីរគ្រឿងគឺសមត្ថកិច្ចបាទយកទៅរក្សាទុកបាទរងចាំដោះស្រាយតាមក្រោយណាប្រិមត្តយើងបាទនេះម៉ូតូម៉ាក់ខ្លិចប្រិមត្តយើងបាទគឺរងការខូចខាតនឹងគូវាតកម៉ូតូបាទនោះអមូចំហៀងផ្នែកខាងស្ដាំនេះតែម្ដងប្រិមិត្តយើងនេះបាញ់សុំបង្ហាញអផ្លាកលេខមួយសារទៀតប្រិមិត្តបាទគឺคลิกពណ៌សដែលបំពាក់អផ្លាកលេខហ្នឹងគឺអភ្នំពេញបាទ1 KQ 08និង85ភ្នំពេញ1 KQ 08និង85បាទបើកបដោយបាទយកអត់ដឹងថាជាបរោះឬមួយក៏មិនណាបាទមិញបាទមើលអត់តាន់នេះបាទខាងគូពេទ្យយកទៅសគ្រូបាត់ហើយខោទាំងអស់ហ្មងបងណាអូបាទបាទរីឯម៉ូតូមួយគ្រឿងទៀតនេះប្រិមិត្តយើងនេះក៏បើកបដោយបាទបងប្រុសអស់2នាក់នោះមិញប្រិមិត្តបាទគឺរងរបួសកលិតដៃនិងបាទផេះឆ្អឹងក៏ដៃណាប្រិមិត្តយើងបាទហើយនេះបាទគឺបែកតាមកវោបាទហោផេងអស់ហើយប្រិមិត្តយើងបាទបែកតិចទីអស់ហោផេងណាបាទហើយឈៀងគាត់ពីមួយគឺខ្ទេចអស់ហើយប្រិមិត្តយើងបាទដូច015មក14ហ្នឹងមកណាអូ14នេះ14បាទមើលកុងតើក្នុងនោះប្រិមិត្តយើងបាទបាទគឺរងបួសបាទហើយឡានពេទ្យមកមិញគឺគាត់អត់ព្រមទៅពេទ្យទេប្រិមត្តយើងបាទហើយឲ្យតាអ្នកអាសឡប់ដែលរបួសធ្ងន់មិញហ្នឹងគឺទៅមន្ទីរពេទ្យប្រិមត្តយើងនេះបាទម៉ូតូអសង់ត្រីមបាទអាជាស្រ័យហោះមុននឹងថា015ប្រិមត្តយើងបាទគឺ014បាទដែលបំពាក់អផ្លាកលេខហ្នឹងបាទភ្នំពេញ1 CD 32និង89បាទបើកបោះដោយបាទអាយុបាទបងប្រុសហោះ2នាក់នោះប្រិមត្តយើងបាទហើយឥឡូវគឺសមត្ថកិច្ចកំពុងតែសាកសួរហើយបាទយើងអត់តាន់ដឹងថាគាត់មកពីណាពីណាទេបាទអាហ្នឹងមានតែសមត្ថកិច្ចបាទគឺលោកកំពុងសាកសួរនោះបាទឯកម្មការគាត់បញ្ជាក់យើងមិញបាទគឺថាម៉ូតូខាងខ្លិចនេះគឺបើកតែលឿនមែនតើប្រិមិត្តយើងបាទអាហ្នឹងយើងបាទសួរបានតែភាគីម្ខាងតាសង់ត្រីមណាបាទហើយក៏គាត់ប្រាប់មកខ្លួនគាត់ដែរគឺគាត់បើកបាទកុងទ័រ60ដែរប្រិមិត្តយើងបាទអញ្ចឹងបាទគឺសូមបាទនេះណាប្រិមិត្តយើងបាទបាទសំណពរតិចតួចហើយបាទគឺបើកបោពិសេសផ្លូវ84នេះបាទគឺមានការប្រុងប្រយ័ត្នតែមែនតែនបាទប្រិមត្តយើងបាទនេះកាក់បើកបោប្រហែលហើយណាបាទហើយយើងអត់ដឹងថាបាទខាងពីគីខ្លិចឬមួយក៏ខាងពីគីអសង់បាទមិនដឹងថាមានអត់ជាតិសវឹងឬមួយក៏យ៉ាងម៉េចអានឹងយើងអត់ដឹងដែរបាទភាសាបាទយើងឃើញហើយបាទផ្លូវយប់ស្ងាត់បាទគឺលឿនលឿនមែនតែនប្រិមត្តយើងអញ្ចឹងក៏បើកបោដែលមានការប្រុងប្រយ័ត្នបាទហើយសវឹងសូមកុំបើកបោបាទប្រិមត្តជនជាទីគ្រប់បាទ
នៅវេលានេះគឺយើងអាចធ្វើការបញ្ចប់ឡាយទៅប៉ុណ្ណឹងដែរបាទអរគុណដល់ប្រិមត្តជនដែលកំពុងតាមដានរកាផ្សាយតពីអង្គភាពសាព័ត៌មាន L1 TV New ក៏ដូចជា BKH Hot New បាទគណៈវេលានេះគឺយើងអាចធ្វើការបញ្ចប់ឡាយទៅប៉ុណ្ណឹងដែររកពាក្យបិទកំហុសខុសឆ្គងកាយវិការកន្លែងណានិយាយទៅមិនសម